សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតុនិយមស្តីពីស្ថានភាពធាតុអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី7ខែឧសភាឆ្នាំ2024សម្ពាធទាបក្របដណ្ដប់មកលើឆុងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែឧសភាឆ្នាំ2024 1. តំបន់វាទំនាបសីតុណ្ហភាពអបបរមា 25 អង្សាសេនិងសីតុណ្ហភាពអតិបរមា 36 អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរដីមានល្បឿនមធ្យម 3.5 ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យសៀមរាបបាត់ដំបងកំពង់ឆ្នាំងកំពង់ចាមស្វាយរៀងព្រៃវែងនិងកណ្ដាលអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 15% 2. តំបន់កំពង់រាបសីតុណ្ហភាពអបបរមា 24 អង្សាសេនិងសីតុណ្ហភាពអតិបរមា 36 អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងទិសនិរដីមានល្បឿនមធ្យម 3 ម៉ែត្រក្នុង1វិនាទីខេត្តឧដុង្គមានជ័យព្រះវិហារមណ្ឌលគិរីត្បូងឃ្មុំក្រចេះនិងតំបន់ជួរភ្នំក្រវាញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 20% 3. តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា 24 អង្សាសេនិងសីតុណ្ហភាពអតិបរមា 35 អង្សាសេខ្យល់បក់មកពីទិសនិរដីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតនិងជួរភ្នំបូកូអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 20% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 50 សង់ទីម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1 ម៉ែត្រ 50 សង់ទីម៉ែត្រអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងអូតុនិយមថ្ងៃទី7ខែឧសភាឆ្នាំ2024សូមអរគុណ។